តោះអញ្ចឹងដើម្បីធ្វើតារាងចំណាត់ថ្នាក់បានជាធម្មតាគ្នាយើង font ដែលយើងប្រើវាចាំគឺអីគេខ្មែរ S រៀបណាអញ្ចឹងនៅក្នុងនេះបើយើងសង្កេតមើលកន្លែងតារាងចំណាត់ថ្នាក់របស់យើងផ្នែកខាងក្បាលលើនេះគេប្រើខ្មែរ S មូឡាយប៉ុន្តែយើងមើលនៅក្នុងនេះភាគច្រើនគឺជាខ្មែរ S រៀបណាអញ្ចឹងជាទម្លាប់របស់គ្រូគឺគ្រូត្រូវទៅដូរម៉ាស៊ីតហ្នឹងទៅជាខ្មែរ S រៀបទាំងអស់អញ្ចឹងដើម្បីដូរម៉ាស៊ីតគ្នាយើងអាចចុចកន្លែងកែងនេះមកចុចកន្លែងកែងនេះគឺ select គ្រប់កាឡាទាំងអស់ណាបាទអញ្ចឹងយើងដូរទៅជាខ្មែរ OS សៀមរាបទំហំប្រមាណអញ្ចឹងជាទូទៅតារាងកិត្តិយសគ្រូអត់ប្រើដល់11ទេគ្រូប្រើត្រឹម10ទេបាទណាបាទ OK ហេតោះអញ្ចឹងតបមកធ្វើម៉េចតបមកផ្នែកខាងលើនេះគ្រូអត់តាន់សរសេរទេគ្រូគ្រាន់តែរាប់កាឡាទុកឲ្យហើយអញ្ចឹងគ្រូត្រូវចោលប្រមាណនេះយើងមើលគ្រូចោលប្រមាណ8ជួរដេកណាបាទអញ្ចឹងត្រូវមកជួរដេកទី10អញ្ចឹងយើងមានលេខរៀងកោតនាមនាមខ្លួនឬកន្លែងនេះគ្នាយើងអត់បំបែកកោតនាមនាមខ្លួនផ្សេងគ្នាក៏បានដែរយើងដាក់អឺឈ្មោះក៏បានដែរកន្លែងនេះណាអញ្ចឹងបាទលេខ9គូហាយចោលយើងយកពីលេខ9ទៅក៏បានដែរគ្នាយើងអត់អីទេណាតែនេះដោយសារតែក្នុងនេះគឺមានលក្ខខណ្ឌមួយបានគ្រូហាយលេខ9ចោលតោះអញ្ចឹងនៅក្នុងនេះគ្រូសុំដាក់លេខរៀងឈ្មោះភេទអានេះដោយសារប្រចាំអញ្ចឹងគ្រូសុំយកខែវិញណាព្រោះអត់យកប្រចាំទេបាទលេខរៀងឈ្មោះភេទបន្ទុកសរុបមធ្យមភាគចំណាត់ថ្នាក់ពិសេសបាទ OK តោះអញ្ចឹងចន្លោះចោលមកយើងយកត្រឹមកលាទី9ចុះអញ្ចឹងលេខរៀងឈ្មោះភេទបន្ទុកសរុបណាទុសរុបបាទនិយាយទៀតជុំភាគណាភាគចំណាត់ថ្នាក់ចំណាត់ថ្នាក់កន្លែងនេះយើងអាចយកខ្លីបានហើយកុំឲ្យយកវែងពេកអញ្ចឹងយើងដាក់ចំចុចថ្នាក់បាទពាក្យកាត់របស់ចំណាត់ថ្នាក់យើងណាតមកគឺនិតេបាទ OK ហើយដោយសារតែនៅក្នុងនេះតារាងចំណាត់ថ្នាក់ទូប្រើ2ជួរឈរណាទូប្រើ2ជួរឈរទេទូប្រើ2ជួរឈរអញ្ចឹងកន្លែងនេះគ្នាយើងសង្កេតមើលកន្លែងនេះគូធ្វើម៉េចអាកន្លែងនេះមានចន្លោះកដាលមួយអញ្ចឹងកន្លែងហ្នឹងយើងត្រូវចន្លោះមួយជួរឈរដែរអញ្ចឹងគូចន្លោះកន្លែងជួរឈរនេះចោលគូកូពីនេះមកបាទប៉ុណ្ណេះណាទៅបានប៉ុណ្ណេះ OK ចឹងធ្វើប៉ុណ្្នឹងសិនមកតោះតោះតោះអញ្ចឹងឥឡូវនៅក្នុងនេះពេលដែលយើងធ្វើតារាងជាធម្មតាយើងត្រូវកំណត់តតឹងរបស់ជួរឈរទៅអត់បាទអញ្ចឹងក្នុងនេះយើងឃើញមានថាក្បាលជួរឈរដូចគ្នាពីរជួរអញ្ចឹងនៅពេលយើងចង់កំណត់ឧទាហរណ៍កន្លែងលេខរៀងនេះគ្នាយើងចង់កំណត់លេខរៀងនេះនិងលេខរៀងនេះឲ្យមានទំហំប៉ុនគ្នាអញ្ចឹងធ្វើម៉េចចឹងដើម្បីធ្វើចឹងបានយើង select លើជួរឈរទី1មកបាទចុច control ឲ្យជាប់ចុចឲ្យជាប់ណាអត់លែងទេណាមកចុចលើជួរឈរទី2របស់យើងនេះលេខរៀងរបស់យើងនៅអក្សរអីគេជួរឈរអីគេ I ណាចុចមក select I ដែរ OK តោះណាត់បាទបន្ទាប់មកមកស្ដាំមកយកពាក្យថា column width column width ហ្នឹងគឺទទឹងរបស់ជួរឈរណាបាទ ចឹងចុចកន្លែង column width ហ្នឹងមកឃើញពាក្យ column អត់មែនឃើញមាននេះបើស្ដាំលើក្បាលជួយឈរហ្នឹងមកនេះនេះ នេះក៏ដល់ពេលហើយហើយស្អាត អេ select លើហ្នឹងលេង select ខុសហើយមានពាក្យនេះអត់មិនក៏អត់តើឃើញពាក្យ column width ទេណាបាទអញ្ចឹងនៅក្នុងនេះបើយើងមើលទៅយើងឃើញថាទទឹងរបស់ជួរឈរទាំងពីរនេះគឺ8.1អញ្ចឹងគ្នាយើងអាចពេលដែលនេះយើងលៃស្មានមើលទៅថាឥឡូវប៉ុណ្ណឹង8.1អញ្ចឹងយើងគួរតែដាក់ប៉ុណ្ណាអញ្ចឹងក្នុងនេះគូគិតថាបាទប្រហែលជាគ្រូយកត្រឹម4ណាគ្រូចង់បាន4អញ្ចឹងគ្រូវាយ4មកហើយចុច OK ណាបាទអញ្ចឹងពេលដែលចុច OK គ្នាយើងនឹងឃើញជួរឈរទាំងពីរហ្នឹងគឺព្រមប៉ុនគ្នាហើយតោះណា OK អញ្ចឹងឈ្មោះដូចគ្នាឈ្មោះ select ដូចគ្នាមកមកស្ដាំ OK column width ដដែលឈ្មោះយើងគិតថាទំហំប៉ុណ្ណាអាចសមរម្យនេះយើងអាចគិតថាប៉ុណ្ណាអាចសមរម្យឥឡូវគូសា20បាទអត់ព្រោះឈ្មោះយើងរៀងវែងដែរណាឈ្មោះអ្នកខ្លះវែងគេយក20ប៉ុណ្ណឹងបានទេយើងមើលប៉ុណ្ណឹងអាចអស់អត់ឈ្មោះអាចអស់ណាអស់ហើយអត់ដូចស្តៀងគ្នាដែរណាអស់អត់អស់អត់ណា OK តោះអញ្ចឹងមធ្យមភាគភេទភេទចង់បរួមអត់ ចាំ អឺគូគាត់ថាគូបរួមបន្តិចចុះពូភេទមកពាក្យខ្លីឯងអញ្ចឹងគូ select ភេទដូចគ្នាកន្លែងនេះគូយក5ចុះពូអាចពាក្យរៀងវែងតិចដែរប្រុសស្រីណា5បាទ OK អញ្ចឹងកន្លែងបន្ទុកសរុបចំណាត់ថ្នាក់និទេសអីនេះគូសុំរក្សាទុកប៉ុណ្្នឹង OK បាទអញ្ចឹងកន្លែងនេះយើងសល់កន្លែងជួឈរហាស់នេះអាកន្លែងហ្នឹងយើងចង់ព្រោះមិនតូចទៅអត់អញ្ចឹងយើងចង់មកស្ដាំអឺ column width ក៏បានឬក៏យើងអូសមើលខ្លួនឯងក៏បានតែក្នុងនេះគូយក column width ចុះអញ្ចឹងក្នុងនេះគូឲ្យឧទាហរណ៍ថាឥឡូវគូឲ្យ1ណាគូឲ្យ1អញ្ចឹង1គឺចន្លោះប៉ុណ្នេះធំពេកអត់1បាទអញ្ចឹងបើធំអាចដូរមកដាក់0.5អញ្ចឹង0.5សមរម្យហើយ OK តោះនេះបាទណា OK តោះអញ្ចឹងយើងមើលឈ្មោះជួយឈររបស់យើងអឺឈ្មោះតារាងរបស់យើងចំកដាលអត់អត់ទេអញ្ចឹង select វាដាក់ឲ្យចំកដាលបាទអឺកដាលណាបាទនេះកដាល OK ចានេះគូរិសាគូជាប់បន្ទាត់នេះគូសុំដកបន្ទាត់ចេញទៅណាគូច្រឡំដាក់បន្ទាត់មិញកន្លែងបន្ទាត់ហ្នឹងចាំយើងមើលធ្វើតទៀតណា OK តោះអញ្ចឹងជាធម្មតាតារាងចំណាត់ថ្នាក់តារាងចំណាត់ថ្នាក់យើងត្រូវគិតខ្លួនឯងឲ្យហើយថាតើចំណាត់តារាងចំណាត់ថ្នាក់យើងចង់ដាក់សិស្សប្រមាណអ្នកចុះឧទាហរណ៍នេះរបស់យើងនេះប្រមាណអ្នកលំហាត់របស់យើងធ្វើម្សិលណាប្រមាណអ្នក50នាក់អញ្ចឹង50នាក់មកខាងប៉ុន្មានមកខាង25ណាអញ្ចឹងដើម្បីកុំឲ្យ select ទៅលើសយើងធ្វើម៉េចយើងអាចបងលេខឲ្យមកលេខ1ណាអញ្ចឹងខាងនេះយើងពី1ដល់ប៉ុន្មាន25អញ្ចឹងយើងអូសមកយកត្រឹម25មកបានហើយ OK 25អញ្ចឹងខាងនេះដូចគ្នាជួយឆទី2ពីប្រហែលទៅ26បាទ26ណាបាទអត់ចុច control OK អញ្ចឹងអូសមកពី26មកដល់50 OK អញ្ចឹងបន្ទាប់មកយើងអាច select ម្ដងមួយចំហៀងណាកុំឲ្យ select ម្ដងទាំងអស់ចេះនេះយើង select ម្ដងមួយចំហៀងចេះមកហើយដាក់បន្ទាត់ឲ្យវាណា បន្ទាត់ទាំងអស់ OK OK បន្ទាត់ទាំងអស់អញ្ចឹងហេយើងបានតារាង2 OK អញ្ចឹងលេខរៀងនេះជាធម្មតាវានៅចំកណ្ដាលណានេះយើង OK អញ្ចឹងកណ្ដាលកណ្ដាលនេះដូចគ្នាកណ្ដាលកណ្ដាលតោះអញ្ចឹងបន្ទាប់ពីបានប៉ុណ្្នឹងហើយយើងទៅធ្វើអីទៀតបានប៉ុណ្្នឹងហើយយើងបកទៅធ្វើក្បាលតារាងបាទព្រោះយើងបានតារាងហើយបាទអត់ចេះគេនេះអត់ចេះតោះអញ្ចឹងខាងលើយើងមានអីគេបាទអីគេ10អឺយកពី9ទៅក៏បានដែរអត់អីទេព្រោះនេះភាសាគូហាយ9ចោលមួយណាព្រោះមានមូលហេតុផ្សេងបាទ OK អញ្ចឹងខាងលើនេះគឺបាវចនាណាបាវចនាគឺត្រូវនៅចំកណ្ដាលនៃអីគេនៃតារាងរបស់យើងទំព័រអីយើងអត់និយាយទំព័រណាណាបាទអញ្ចឹងដើម្បីឲ្យវានៅកណ្ដាលធ្វើម៉េចយើង select មកនេះបាទ select ត្រឹមមកតារាងរបស់យើងនឹងមកបន្ទាប់មក merge វាមក OK អញ្ចឹង merge បានមួយអានេះមួយទៀតបាទ merge មួយទៀតណាអញ្ចឹងបានពីរហើយអញ្ចឹងនេះយើងអាចវាយមកបាទវចនារបស់យើងគឺអីគេព្រះរាជាណាចក្រកម្ពុជាបាទខាងក្រោមគឺជាតិសាសនាព្រះមហាក្សត្របាទ font យើងប្រើ font អីខ្មែរមូឡាយបាទអញ្ចឹងដូរទៅខ្មែរ OS មូលឡាយឃើញទេបាទខាងក្រោមអីគេខាងក្រោមគឺឈ្មោះស្ថាប័នអញ្ចឹងយើងមានមន្ទីរការិយាល័យហើយនិងសាលារបស់យើងបាទអញ្ចឹងមានមន្ទីរមន្ទីរគេបាទមានមន្ទីរអប់រំមិនអប់រំកែប្រែណាអប់រំយុវជននិងកីឡាខេត្តរតនគិរីបាទបន្ទាប់ពីមន្ទីរគេការិយាល័យការិយាល័យអប់រំយុវជននិងកីឡាស្រុកអូយ៉ាដា OK វិទ្យាល័យសោមធំ OK ណាតបមកទៀតគឺគេដាក់ថាតារាងចំណាត់ថ្នាក់ណាបាទអញ្ចឹងតារាងចំណាត់ថ្នាក់គឺនៅចន្លោះរវាងភេទទាំង select ពីភេទដល់ភេទណាអញ្ចឹងតារាងចំណាត់ថ្នាក់គឺគ្រូ select ឲ្យស្មើជាមួយនឹងវិទ្យាល័យសំធំ select ពីភេទខាងនេះដល់ភេទខាងនេះហើយបានគ្រូ select ចឹងកាលណាគ្រូ select ចឹងគឺវាចំកណ្ដាលណាបាទឬក៏គ្នាយើងគិតថាប៉ុណ្្នឹងអត់កណ្ដាលយើងអាចមើលលៃតាមផ្នែករបស់យើងមកណាលៃទៅប៉ុណ្ណាកណ្ដាលគ្រូគិតថាប្រហែលជាប៉ុណ្ណេះដល់បន្ទុកសរុបចុះបាទមើលមកអញ្ចឹងតារាងចំណាត់ថ្នាក់បាទតារាងចំណាត់ថ្នាក់ OK នេះគូ select ដល់យើងដែរមកមួយដែរប្រចាំខែវិច្ឆិកាអូខេមួយទៀតឆ្នាំសិក្សា2024 2025ពិភេទដល់ទុសរុបប្រខាងទៀតណាអាហ្នឹងយើងមើលតាមភ្នែកខ្លួនឯងថាចំកដាលអត់តើនេះអូខេណាទីណាទីបាទទីចុចចុចចឹងទៅណាតោះតោះអញ្ចឹងគ្នាយើងតែងតែឃើញថាពេលដែលតារាងចំណាត់ថ្នាក់របស់គ្រូនេះគ្នាយើងគឺអត់ឃើញមានកលាយទៅអញ្ចឹងដើម្បីកុំឲ្យឃើញកលាបែបហ្នឹងគ្នាយើងអាចចូលទៅក្នុង view ហើយដោះ tick កន្លែងពាក្យថា grid line បាទចុចដោះ tick អាហ្នឹងចោលទៅអញ្ចឹងគ្នាយើងនឹងឃើញតារាងរបស់យើងគឺស្អាតអត់មានកលាយញ៉ៃញ៉ៃទេណាអូខេបាទអញ្ចឹងចំពោះចំណាត់ថ្នាក់អីនេះបើយើងគិតថាពុំអសរប៉ុណ្្នឹងតូចអាចបរិចបន្ថែមទៅតាមតម្រូវការណាបាទអូខេតោះអញ្ចឹងអឺបន្ទាប់ពីធ្វើអាហ្នឹងហើយធ្វើអីទៀតបាទអញ្ចឹងបន្ទាប់ពីធ្វើអាហ្នឹងហើយគ្នាយើងអាចចុចចូល file ចុច print មើលបានបាទចុច print អញ្ចឹងគ្នាយើងពេលដែលចុច print ទៅឃើញតារាងរបស់យើងដាច់អត់ស្អាតទេបាទដោយសារអីដោយសារតែការងារដែលយើងធ្វើហ្នឹងវាធំជាងក្រដាសអញ្ចឹងឥឡូវយើងត្រូវធ្វើអីបាទអឺមុននឹងដឹងថាត្រូវធ្វើអីគ្នាយើងត្រូវរំលឹកវិញនៅក្នុងកម្មវិធី Microsoft Word ពេលដែលយើងបើកកិច្ចការធ្វើមកថ្មីយើងត្រូវធ្វើអីគេខ្លះកំណត់ទំហំក្រដាសអីគេទៀតតម្រងក្រដាសហើយនឹងគែមក្រដាសនៅក្នុង Excel ក៏ដូចគ្នាដែរណាអញ្ចឹងដើម្បីកំណត់អឺទំហំក្រដាសបានគឺនៅក្នុង page layout ដូចទៅនឹង Word ដែរអញ្ចឹងចូលក្នុង page layout នេះយើងនឹងឃើញពាក្យថា margin orientation និង size អញ្ចឹងក្នុងនេះជាធម្មតាក្រដាសរបស់យើងយើង print លើក្រដាសអីគេ A4 អញ្ចឹងគ្នាយើងអាចរើសយក A4 មកបាទមើល size ទៅចូលមើល margin មិនត្រូវបាទ size A4 ត្រូវណាតម្រងក្រដាសចង់បានបញ្ឈរចង់បានផ្ដេកបាទជាទូទៅតារាងកិត្តិយសរបស់យើងគឺបញ្ឈរ margin អញ្ចឹង margin យក custom margin ណាបាទអញ្ចឹងនេះយើងអឺនៅចាំអត់ជាទូទៅយើងប្រើប្រមាណប្រមាណអាចមួយកន្លះណាបាទប៉ុន្តែនៅក្នុងនេះអឺនេះយើងប្រើត្រឹមមួយបានហើយបាទអញ្ចឹងកន្លែងនេះយើងពេញកន្លែងណាខ្លះអញ្ចឹងកន្លែង header នេះគ្នាយើងសូមដាក់0ទៅព្រោះយើងអត់ត្រូវការ header ទេ footer 0ដែរបាទ header footer នេះយើងអត់ត្រូវការទេ top ប្រមាណ1គឺយកតែ1សង់ទីម៉ែត្របានហើយ1 cm ណាពួកខ្នាតរបស់ក្រុមនេះជា e អញ្ចឹងគឺ1 cm សងខាង1 cm 1 cm បាទ1 cm OK ពេញយ៉ាងនេះគ្រូមកបាទ1 cm OK ហើយនៅហើយហើយចុច OK បាទចុច OK អញ្ចឹងមកគ្នាយើងចូលក្នុង file ហើយចុច print មួយសារទៀតឃើញថាក្រដាសរបស់យើងបានកំណត់ត្រូវហើយប៉ុន្តែនៅតែដាច់ដដែលអញ្ចឹងជំរើសមាន2ណានេះយើងបាទជំរើសមាន2ទី1គឺគ្នាយើងអាចមកបង្រួមអានេះឲ្យតូចធ្វើម៉េចឲ្យវាចូលនៅក្នុងបន្ទាត់ចុចៗនេះហ្នឹងជំរើសទី1ណាអញ្ចឹងមកធ្វើបែបហ្នឹងពិបាកយូរជំរើសទី2គ្នាយើងអាចចូលទៅក្នុង page layout បាទរកនៅក្នុង scale to fit នេះ group scale to fit គ្នាយើងឃើញពាក្យថា width ហើយនិង height width អីគេ width ទទឹងបាទ height កម្ពស់អញ្ចឹងក្នុងនេះគ្នាយើងចង់ឲ្យតារាងមួយនេះគឺនៅក្នុងមួយទំព័រអត់អញ្ចឹងកន្លែង width នេះគ្នាយើងដូរពី auto មកជា one page បាទកាលណាយើងយកមក one page អញ្ចឹងវានឹងធ្វើការបង្រួមអានេះឲ្យប៉ុនមួយក្រដាសអត់ធំជាងនេះអញ្ចឹងមកគ្នាយើងចូលនៅក្នុង file មួយសារទៀតហើយយកពាក្យថា print បាទបាទអឺអានេះដោយសារតែតារាងយើងធំវាអាចដាច់តែបើគ្រូមានដាច់ណាត្រូវតែមានដាច់ណាយើងត្រឹម25តាប្រហែលត្រឹមប្រហែលអឺតែពិតយើងឃើញដាច់ដោយសារនេះហើយយើងសាកបរិចឲ្យធំតិចមើល scroll ចុច control ចប់ហើយ scroll នោះមើលទៅក្រោមមើលដាច់អត់ដោយសារយើងព្រមតូចទេមិនឃើញដាច់ទេតើណាចឹងឃើញទេចឹងទទឹងរបស់យើងគឺមួយទំព័រណាបាទទទឹងយើងមួយទំព័រហើយកម្ពស់គឺវាទៅតាមហ្នឹងបើតិន្នន័យយើងច្រើនឡើងដល់2ទំព័រវាចេញ2ទំព័រតិចធំតិចធំអីតោះចឹងនេះយើងគ្នាយើងមិញមានបញ្ហាមានអ្នកមានបញ្ហាណាមានបញ្ហាម៉េចមានបញ្ហាអឺដោយសារតែគាត់ច្រឡំ select merge លើសយេ merge លើសអញ្ចឹងពេលដែល merge លើសមានអីកើតឡើងចាំមើលឥឡូវគូ merge លើសណាផុតតារាងអញ្ចឹងចូល print មើលទៅបាទឃើញទេឃើញចន្លោះអានេះធំអត់បាទធំដោយសារអីដោយសារតែវាធ្វើវាបរួមអា merge នេះត្រឹមណាគឺវាបរួមឲ្យចូលក្នុងមួយទំព័រនេះតើណាអញ្ចឹងធ្វើម៉េចកុំឲ្យ select លើសណានេះយើងបាទយើងមើលទៅមកសំរុំរបស់យើងត្រឹមណាអញ្ចឹងមិនគ្រូឲ្យធ្វើតារាងមុនចាំ select តាមក្រោយធ្វើតារាងឲ្យ select មកគឺត្រូវមកអត់ខុសទេឃើញទេចុច print ភាសាទៀតបាទអត់លើសទេណា OK ស្មើណាដូចគ្នាគ្នាយើងមើលកម្ពស់របស់អឺជួរដេកមួយមួយគិតតែប៉ុណ្្នឹងសមរម្យអត់ឧទាហរណ៍ឥឡូវគិតថាប៉ុណ្្នឹងធំពេកឬក៏តូចពេកអញ្ចឹងគ្នាយើងអាច select មកណា select មកចុច select លើក្បាលជួរដេកអញ្ចឹងមកបាទបន្ទាប់មកមកស្ដាំយកពាក្យ row height បាទព្រោះយើងជួរដេកយើងហៅថា row ទៅអត់ជួរឈរហៅថា column អញ្ចឹងมันអាចរក column width ទេទេកន្លែងនេះគឺរក row height វិញអញ្ចឹង row height អញ្ចឹងជាទូទៅគ្នាយើងអាចប្រើត្រឹម20គត់បាទបាទ20គត់ណាអញ្ចឹងចុច20គត់មកគឺប៉ុណ្នេះបាទឬក៏យើងគិតថា20គត់តូចយើងអាចឡើង25បានណាអញ្ចឹងតារាងនៅក្នុងនេះយើងអាចផ្ទុកបានសិស្សតែ50នាក់ទេតែបើសិស្សយើងដល់70នាក់អញ្ចឹងយើងត្រូវយក70ពុះជា2មកណាតោះនេះនេះយើងបើសិស្សយើង70នាក់ត្រូវយក70ពុះជា2អញ្ចឹងមកខាង35ត្រូវទេបាទ តើបានទេនេះយើង នេះដែរ បាទអាហ្នឹងទៅតាមយើងស្រឡាញ់តែកុំឲ្យក្រោម20ណាក្រោម20តូចពេកហើយបាទក្រោម20តូចពេកហើយអញ្ចឹង OK អញ្ចឹងបញ្ជាក់ភាសាទៀតណាតារាងចំណាត់ថ្នាក់បើពីរជួរបែបនេះគ្នាយើងត្រូវយកសិស្សចែកជាពីរបាទយើងអាច select បង្កើតបានតើនេះតន់ OK តោះអ្វីដែលនៅខ្វះទៀតអញ្ចឹងជាធម្មតានៅក្រោមតារាងចំណាត់ថ្នាក់មើលតិចគ្នាយើងបាទអញ្ចឹងជាធម្មតានៅក្រោមតារាងចំណាត់ថ្នាក់តែងតែមានហត្ថលេខារបស់គ្រូនិងហត្ថលេខារបស់នាយកហត្ថលេខាត្រារបស់នាយកណាអញ្ចឹងហត្ថលេខារបស់គ្រូយើងអាចមកទៅសេខាងក្រោមជាធម្មតាគ្នាយើងទៅចាំណាច្បាប់រដ្ឋបាលរបស់គេគឺត្រូវតែច័ន្ទគតិហើយបានថ្ងៃខែសកលមិនអាចសកលមិនអាចសកលសុទ្ធទេណាត្រូវមានច័ន្ទគតិដែរតើណាអញ្ចឹងអានេះធ្វើម៉េចអានេះគឺយើងមើលដូចគ្នាណាទៅសេខាងក្រោមនេះមកហើយចំនួនសិស្សនេះដូចគ្នាណាចំនួនសិស្សសរុបបាទទៅសេមកណាអញ្ចឹងរាប់យកមកបូកតគ្នាណាតែរូបមន្តនេះគ្នាយើងអត់បានរៀនទេតិចទៀតចាំគួរឲ្យធ្វើណាបាទសំខាន់យើងចេះធ្វើតារាងនេះអញ្ចឹងតារាងប៉ុណ្ណេះយើងអាចយកទៅ print ចេញបានដែរណាបើយើងយកទៅ print ចេញអាចប្រើប្រាស់បានដែរណាយកយកទៅប្រើប្រាស់បាន OK អញ្ចឹងពេលដែលធ្វើសំខាន់ណាធ្វើគឺសំខាន់បំផុតធ្វើហើយត្រូវមកមើលកន្លែង print នេះត្រូវមើលកន្លែង print print នេះថាវា print ចេញមកតម្រង់បែបណាដូចអ្វីយើងចង់បានអត់ណាបាទឧទាហរណ៍ឥឡូវដូចជាគេនេះតារាងបន្ទុកយើងនេះតារាងបន្ទុកឥឡូវគ្នាយើងសាកចូលទៅ print មើលតារាងបន្ទុករបស់យើងពេញដាច់ទេ បាន បាទអញ្ចឹងត្រូវពិចារណាមើលថាតើតារាងបន្ទុករបស់យើងក្រដាសផ្ដេកក្រដាសបញ្ឈរផ្ដេកអញ្ចឹងត្រូវតែដូរយកក្រដាសផ្ដេកបាទដូរយកក្រដាសផ្ដេកបាទអានេះក្រដាសផ្ដេក A4 បាទ A4 ណា A4 ជី បាទ margin ធ្វើដូចយើងមិញទៅ1សង់ទីម៉ែត្រហ្នឹងឯងណាបាទ ឡា custom របស់យើងមិញ1សង់ទីម៉ែត្រ OK បន្ទាប់មកធ្វើម៉េចទៅ print មើលទៀត print មើលទៀតដាច់ទៀតអត់អញ្ចឹងធ្វើម៉េចអញ្ចឹងចូលនៅក្នុង page layout អឺពេលខ្លះគ្នាយើងមិនប្រកាសថាត្រូវបរួមនឹងអស់ហើយណាប្រយ័ត្នពេលខ្លះបរួមទៅអក្សរតូចពេកមើលអត់ឃើញតាមជាក់ស្ដែងដែរណាបាទអញ្ចឹងឥឡូវបើយើងចង់បានមួយទំព័រចូលកន្លែងនេះទៅតឹងដាក់ទៅមួយទំព័រអត់យកហាយទេណាតិចច្រឡំយកហាយយកហាយគឺកម្ពស់ទេតែកន្លែងនេះគឺយើងចង់ឲ្យទៅតឹងស្មើមួយទំព័រទៅអត់បាទអញ្ចឹងមួយទំព័រអញ្ចឹងចូល print មើលទៅជាងគ្នាយើងនឹងឃើញនៅមួយទំព័រណានៅក្នុងមួយទំព័រអត់លើសមួយទំព័រទេឃើញទេប៉ុន្តែត្រង់ថាជួយឈរប្រហែលសន្លឹកវាអត់ដឹងទេពួកយើងអត់បានកំណត់ទេវា auto ទៅទេណាជាទូទៅជួយឈរគេមិនដែលកំណត់ឲ្យមួយទំព័រទេព្រោះកាលណាឥឡូវគូដាក់ឲ្យមើលណាបើសិនបើកន្លែងជួយឈរនេះយើងមើលកន្លែងជួយឈរនេះនេះយើងដាក់មួយទំព័រដែរមានន័យកើតឡើងអានេះមួយទំព័រដូចគ្នាណាអត់បាត់ទេឃើញទេ អូ វាត្រូវបរួមទៅមិនឲ្យនៅក្នុងមួយទំព័រអញ្ចឹងទៅតឹងវាកាន់តែតូចទៅតូចទៅហ៎បាទអញ្ចឹងបានជាទូទៅគេយកតែទៅតឹងទេគេមិនដែលយកកម្ពស់មួយទំព័រទេអញ្ចឹងកន្លែងកម្ពស់គឺយក auto អញ្ចឹងឲ្យតែតឹងមួយទំព័របានហើយយើងអាច print មើលបានហើយណាបាទអញ្ចឹងមួយទំព័រអញ្ចឹងអានេះពីរទំព័រក៏ពីរទៅ OK ពីរទំព័រតែគ្នាយើងតារាងនេះស្រួលមើលអត់គ្នាយើងមក print មើលមកអញ្ចឹងបាទអញ្ចឹងយើងមើលថាទំព័រទី1គឺមានក្បាលត្រូវអត់ទំព័រទី2មានក្បាលអត់ទំព័រទី2អត់មានក្បាលទេអញ្ចឹងធ្វើម៉េច ធ្វើម៉េចឥឡូវយើងមើលមើលអត់ក្បាលត្រឹមលេខប្រហែល31បាទអញ្ចឹងសួរថាគ្នាយើងត្រូវមកបន្ថែមមកជួយឈរទីកន្លែង31មែនបាទធ្វើអញ្ចឹងក៏បានដែរប៉ុន្តែ Excel គេអត់ធ្វើអញ្ចឹងទេបាទ Excel ក៏មានមុខងារមួយទៀតគឺគេហៅថា repeat row គឺយកអាក្បាលទំព័រហ្នឹងយកមកបន្តនៅទំព័របន្ទាប់ក្បាលតារាងសំទោសក្បាលទំព័រខុសក្បាលតារាងនេះមកបង្ហាញនៅទំព័របន្ទាប់អញ្ចឹងដើម្បីធ្វើបែបហ្នឹងបាននៅក្នុង page layout ដដែលបងអូនរកពាក្យថា print title មានមានទៀត print title ណាបាទ print title អញ្ចឹងគ្នាយើងមើលកន្លែងពាក្យថា row to repeat at top មានន័យថាម៉េចមានន័យថាជួរឈរអត់សំទោសជួរដេកដែលនឹងបង្ហាញដដែលដដែលនៅផ្នែកខាងលើបាទអញ្ចឹងកន្លែងនេះគឺអត់ទេអត់ទៅ select 31ទេកន្លែងនេះគឺយើងត្រូវតែ select ថាតើជួរដេកមួយណាដែលយើងចង់ឲ្យបង្ហាញដដែលជួរដេកណាបាទជួរដេកទី2នេះយើងចង់ឲ្យវាបង្ហាញដដែលទៅអត់ហេតុអីដោយសារជួរដេកទី2ជាក្បាលតារាងឧទាហរណ៍ឥឡូវគ្នាយើងចង់បង្ហាញទាំងបន្ទុកនេះទៀតបាន select ទាំងពីរនឹងមកអញ្ចឹងវានឹងបង្ហាញបន្ទុកផងក្បាលតារាងបើប៉ុណ្ណឹង select ប៉ុណ្ណឹងនៅក្នុងហ្នឹងហើយចុច OK មកចូលនៅក្នុង file print ទំព័រទី1នេះយើងឃើញថាតារាងបន្ទុកលេខរៀងដល់ចុះបើទំព័រទី2តារាងបន្ទុកលេខរៀងចុះបើទំព័រទី3វាចេញអាហ្នឹងមកដែរ ចេញ បាទចេញមកដូចគ្នាអញ្ចឹងមានគុណសម្បត្តិមានគុណវិបត្តិវាដែរបាទគុណវិបត្តិរបស់វាគឺតែចូលទំព័រថ្មីអត់មែនជាតារាងក៏វាចេញក្បាលហ្នឹងអញ្ចឹងពេលប្រើប្រើដោយទទួលខុសត្រូវបាទចឹងឥឡូវសួរថាឥឡូវវិធីសាស្ត្រហ្នឹងដោះស្រាយមិនវិធីសាស្ត្រហ្នឹងអាចដោះស្រាយបាន ពេលដែល print ចេញគឺយើង print តែពីរទំព័រមុនបន្ទាប់មកទៅ remove កន្លែង print title ចោលវិញហើយ print ទំព័រចុងក្រោយ OK ឬក៏មួយទៀតឆ្នៃធ្វើមិនក៏ដោយឲ្យតារាងហ្នឹងធ្លាក់មកបាន3ទំព័រមកវាលែងអាក្រក់មើលណា OK អញ្ចឹងនេះជាការងារដែលរៀបចំសម្រាប់បោះពុម្ពចេញតោះនេះនេះយើងយល់អត់បាទវិក័យប័ត្រអីធ្វើយ៉ាងដូចគ្នាពេលដែលធ្វើឲ្យត្រូវមើលអញ្ចឹងស្អែកអឺគ្រូនឹងបរៀនអឺសំទោសស្អែកថ្ងៃច័ន្ទថ្ងៃច័ន្ទគ្រូនឹងបរៀនគ្នាយើងធ្វើវិក័យប័ត្រម្ដងណាបាទ សិន print សិន print វិញឯកុំតន់ចង់ print ចេញរៀនធ្វើអាហ្នឹងឲ្យស្អែកបានសិនបាទ print តែមួយថ្ងៃបានហើយបាទបើចង់ print print តែមួយថ្ងៃបានហើយចាំគ្រូលើកម៉ាស៊ីន print យកមកឲ្យ print បាទចាំគ្រូលើកម៉ាស៊ីនគ្រូមកណាឲ្យ print បាទតែមិន print ទាំងអស់ហើយណាឲ្យសាក print ម្នាក់មួយទំព័រទេម្លេង print ម្ដងទាំងអស់ហើយលាយហ្មងមកគ្នា10នាក់ជាងហ្នឹង print ម្នាក់តែ20សន្លឹកឃើញ200សន្លឹកបាទ sit down ក៏ sit down ចុះណាបាទ OK